បាទសួស្តីពុកម៉ែបងប្អូនបាទសម្រាប់ថ្ងៃនេះបាទម៉ោង10កន្លះបាទនៅច្រកអន្តរជាតិដូងបាទគឺបិទទាំងស្រុងបាទជាប់ឡានផ្លែឈើហើយអីនៅក្នុងច្រើនណាស់បងប្អូនបាទបាទបិទច្រកហើយបងប្អូនបាទបិទទាំងស្រុងបងប្អូនបាទជាប់ឡានផ្លែឈើនៅខាងថៃបាទច្រកអន្តរជាតិដូងបាទច្រកឡានបងប្អូនណាបាទថ្ងៃនេះពេលវេលានេះគឺបិទបាទឲ្យជាប់ឡានផ្លែឈើទៅដឹកជញ្ជូនទៅប្រទេសថៃទេមកដល់មកជាប់ ហើយគេបិទទេបិទថ្ងៃគេបិទ បងប្អូនមើលទស្សនាឲ្យចិត្តចាំលេងមួយផងបងប្អូនបាទគឺច្រកបានបិទបាទច្រកដូងបិទ បាទបាទបងប្អូនបាទនេះមិនមានបញ្ហាអីខ្ញុំក៏អត់ដឹងដែរបងប្អូនទៅមកដល់ក៏បិទបិទតាំងម៉ោងតាំងម៉ោង10កន្លះបងប្អូនប៉ុន្តែគ្រាន់តែខ្ញុំទៅមកដល់ភ្លាមដែរអញ្ចឹងណាបងប្អូនបាទបិទទាំងស្រុងបាទច្រកនេះគេហៅច្រកអន្តរជាតិដូងហៅច្រកឡាញ់ច្រកឡាញ់បងប្អូនតែងតែលឺតែងតែដើម្បីជួយចែកលេខអ្នកមួយផងបងប្អូនដើម្បីបងប្អូនខយើងជាពិសេសបងប្អូនអាជីវករអ្នកលក់ដូរអ្នកដឹកតំណែងឆ្លងដែរនៅបានជ្រាបផងនេះថាច្រកពេលនេះគឺបិទទាំងស្រុងខាងខ្មែរយើងបិទបណ្ដោយស្ទះឡាននៅខាងក្នុងរាប់រយគ្រឿងឡានដឹកផ្លែឈើដឹកតំណែងបាទមិនខាងថៃអត់ទេខាងខ្មែរយើងបិទបណ្ដោយបាទ ខាងខ្មែរយើងបិទបងប្អូនបាទបញ្ជាក់កន្លែងហ្នឹងតិចខាងថៃអត់មានបិទទេខាងថៃបាទបាទតែខាងខ្មែរគឺបិទណាបាទឥឡូវស្ទះឥឡូវស្ទះខ្មែរយើងខាងក្នុងឥឡូវបើច្រកគុជមួយខាងខ្មែរឲ្យពលខ្មែរយើងចេញមកបាទច្រកគឺបិទទាំងស្រុងបងប្អូនបាទឃើញទេបងប្អូនបាទនេះបាទបងប្អូនចូលមើលចាំលេបមួយបាទជួយជួយចាំលេបចូលគ្រប់បងប្អូនមានគ្រប់ជួយ share ចូលគ្រប់ម្នាក់ពីរគ្រប់មកតោះបិទទាំងស្រុងណាបាទសូមបញ្ជាក់ប្រាប់បងប្អូនពលករឲ្យដឹងផងជាពិសេសគឺបងប្អូនជីវករអ្នកលក់ដូរអ្នកទិញតំណែងពីថៃមកអីហ្នឹងបាទបងប្អូនដែលតំណែងឆ្លងដែរនៅបានជ្រាបងនេះផងថាបិទទាំងស្រុងឃើញណាលោកជាប់ឡានខាងនោះបិទសូមបញ្ជាក់គឺខាងខ្មែរយើងអ្នកបិទបាទខាងខ្មែរយើងបងប្អូនបាទដឹងថាមានរឿងរ៉ាវអីទេខ្ញុំមិនដឹងដែរបាទធម្មតារដងគឺយើងបើកម៉ោង9ព្រឹកហើយបិទវិញម៉ោង4ល្ងាចតែសម្រាប់ថ្ងៃនេះគឺបិទទាំងថ្ងៃប្រហែលម៉ោង10កន្លះ បានជួយបងប្អូនយើងចូលមើលបាទជួយចែកម្លែកបងប្អូនមានគ្រប់ជួយ share ចូលគ្រប់ណាចូលគ្រប់បាទបាទដើម្បីបានព័ត៌មានទាំងអស់នេះហើយមិនដឹងថារឿងអីទេខ្ញុំអត់ដឹងដែរអត់ដឹងថាមានរឿងអីទេបងប្អូនអត់ដឹងដែរចាំមើលមកស្ទុះទៀតមើលណាហើយឡានតែស្ទះមិនតិចទេបងប្អូននៅខាងក្នុងច្រើនឡានផ្លែឈើឡានដឹកតំណែងអីផ្សេងៗបងប្អូនបាទបាទបាទចឹងសម្រាប់បងប្អូនកំពុងតែមើលបាទមាន250នាក់អស់ជួយចែករំលែកម្នាក់មួយទៀតទៅបាន មកទេមកតោះឥឡូវបាត់តែបងប្អូនឃើញណាបាត់ទាំងស្រុងជើងជាពិសេសគឺបងប្អូនអ្នកដឹកតំណែងជួយ share ពួកគាត់បានដឹងផងគឺគាត់មកខកបំណងណាហើយជាពិសេសគឺបងប្អូនពលករបាទដែលទៅធ្វើដំណើរហ្នឹងក៏ទាំងស្ទះដែរពេលហ្នឹងអញ្ចឹងណាពីហ្នឹងហើយតែមកដឹងថាមូលហេតុអីខ្ញុំអត់ដឹងដែរណាបងប្អូនបាទបានតែផ្សាយចែកជូនបងប្អូនយើងទស្សនាទាំងអស់គ្នាតែសម្រាប់ថាមានបញ្ហាអីខ្ញុំក៏អត់ដឹងដែរអញ្ចឹងបងប្អូនខមមិនសួរក៏ខ្ញុំអត់ដឹងអត់ដឹងត្រូវឆ្លើយមិនដែរបងប្អូនណាបាទ ហើយបងប្អូនចង់បានព័ត៌មានថ្មីថ្មីបងប្អូនចុចគ្រប់ខ្ញុំមួយមកគ្រប់គ្រប់ដែរនៅខ្ញុំដាក់ comment ហ្នឹងចុចគ្រប់មួយបងប្អូននៅក្នុងគ្រប់ចាំខ្ញុំមានរឿងរ៉ាវអីផ្សេងផ្សេងនៅក្នុងដែរបងប្អូនបានឃើញមុនគេណាខ្ញុំដាក់ក្នុង comment ហ្នឹងគឺគ្រប់របស់ខ្ញុំទេបងប្អូនអាចចន់ចន់គ្រប់ហ្នឹងហើយស្ទះខាងក្នុងហ្នឹងបន្លែផ្លែឈើសុទ្ធបងប្អូនបាទបន្លែផ្លែឈើហ្នឹងហើយប្រាប់ណាស់ហ្នឹងហើយអឺអញ្ចឹងខ្លះទៅបានភ្លឺផ្នែកអញ្ចឹងភ្លឺទៅផ្នែកងឹតអញ្ចឹងភ្លឺផ្នែកបណ្ដោយបាទហើយប្រហែលជាបិទដឹងបងប្អូនមកលឺសូមប្រហែលជាបិទទៅបាទអឺបិទតំណែងថៃចេញមកខ្ញុំសប្បាយចឹងណាជាពិសេសជារដ្ឋខ្មែរចូលមកទៀតតាមបន្លែលក់យើងមកស្រុកយើងតាមបន្លែធ្វើស្រូវតាមបន្លែចាំត្រីហ្នឹងលក់រាល់ថ្ងៃតំណែងចេញពីថៃមិនក្រំពី1000ឡានទេដូចខ្ញុំបានជម្រាបប្រាប់បងប្អូនវីដេអូមុនចឹងបាទតំណែងចេញពីថៃច្រកអូស្មាច្រកសពូលូនច្រកបើប៉ែតច្រកឡែមច្រកព្រំច្រកកោះកុងមួយថ្ងៃមិនក្រំ1000ឡានទាំងតូចទាំងធំបាទបើសិនបិទតំណែងមិនអោយចេញមកខ្មែរយើងរកស៊ីខ្លួនឯងហ្នឹងហើយបាទបងប្អូនយើងតាមបន្លែដល់បាទតែរងថ្ងៃយើងវាយទុរេនខ្លាំងទុរេនទុរេនឥឡូវទុរេននៅខ្មែរយើងមានតម្លៃគួរសម អត់អត់ឃើញទេ ហើយហើយយើងកុំស៊ីរបស់ថៃទៀតដូចនិយាយតែតែចឹងរបស់ថៃគឺឈប់ស៊ីបាទឈប់គ្រប់គ្រងរបស់ថៃបាទរបស់ថៃទៅគោយើងឈប់គ្រប់គ្រងរបស់ថៃតើបងប្អូន share ចូលគ្រប់ម្នាក់មួយទៀតតោះឲ្យមើលបានមួយខេ share ចូលគ្រប់ share ចូលគ្រប់បង share ចូលគ្រប់វាមិនខុសទេបាទនេះព័ត៌មានពិតផ្សាយតតភ្លាមភ្លាមបងប្អូនបាទអញ្ចឹងយើងជួយ share ចូលគ្រប់ទៅដើម្បីលឿនថាបានបងប្អូនឃើញលឿនណាថ្ងៃបិទតាំងពីម៉ោង10កន្លះបងប្អូនតែខ្ញុំទៅមកដល់ភ្លាមដែរព្រោះខ្ញុំចេញមកពីផ្ទះខ្ញុំមករៀងឆ្ងាយដែរម៉ោង10 20នាទីម៉ោង10 20នាទីមានបងប្រុសនៅនេះក្រុមទៅដល់ម៉ោង10 20នាទីបិទតាំងម៉ោង10 20នាទីណាហ្នឹងហើយបងប្អូនយើងបាទគួរតែមើលវាមានជាង500នាក់ហើយបាទជួយ share ម្នាក់មួយទៀតបាទព័ត៌មានពិត100%បងប្អូនណាបាទហើយមិនដឹងថាបិទនឹងបើកឬអត់ទេណាបងប្អូនតែលើសូតម្រុយថាប្រហែលជាបើកឲ្យប្រហែលឡាននេះប្រុសឡានទឹកទាំងអស់សុទ្ធតែឡានខ្មែរអញ្ចឹងណាហ្នឹងហើយតែពេលអញ្ចឹងប្រហែលជាបើកឲ្យចេញមកប៉ុណ្្នឹងហើយប្រហែលជាបាត់ហើយ តែអាពៅ ប្រហែលជាបាត់ទេបងប្អូនប្រហែលជាបាត់ទេណាបងប្អូនបាទបាទហើយជាបាត់ទាំងស្រុងបាទកន្លែងមានម៉ោងមានពេលវេលាហើយបាទលើកនេះមិនមែនខាងថៃបាត់ទេគឺខាងខ្មែរ បាទខាងខ្មែរយើងវិញបងប្អូនណាសូមបញ្ជាក់មិនមែនខាងថៃអ្នកបិទទេព្រោះថៃបបួលបិទបបួលបិទលើនេះយើងខ្មែរបិទក្រោយកុំឲ្យបបួលញឹកពេកបាទហើយណាអ្នកខាតអ្នកហ្នឹងដឹងហើយបាទម៉ូតូម៉ូតូទៅបិទទៅអ្នកខាតអ្នកថៃដែរខ្មែរយើងមិនខាតទេបាទ បងណាកាត់ បងមិនជិនមិនខាត ដាក់ខាតមក អឺខំខាតអី បោះបាយនេះ បងប្អូនចូលទៅណាជួយបាទជួយសៀមដែរមួយទៀតបងប្អូនសៀមនេះហើយទៀតសៀមចូលគ្រប់តោះសៀមចូលគ្រប់អើបបួលយើងបាត់រហូតដល់យើងបាត់ម្ដងវិញមកយ៉ាងមកយ៉ាងមកហើយដូចខ្ញុំបញ្ជាក់ខ្ញុំអត់ផុសមុននឹងតិចតំណែងដែលនៅមីក្រូនៅម៉ាក្រូទាំងអស់មិនបាច់ទិញប្រើទេសវែងក៏ទិញប្រើដែរឈប់ទិញតំណែងថៃឈប់បាទតំណែងថៃគឺឈប់ទិញព្រោះនេះភ្លាវបាទអញ្ចឹងយើងឈប់ទិញតំណែងវាបណ្ដោយបាទបាទនៅផ្សារទំនើបម៉ាក្រូក៏ឈប់ទិញបាទសវែងក៏ឈប់ទិញបាទរបស់ថៃឈប់ទិញឈប់ប្រើបាទឈប់ប្រើបណ្ដោយបាទតើយើងមានជាតិនិយមខ្លះមកជីវិតកើតមកជាតិជាកម្មជាតិធម្មច័ន្ទតោះតោះសែមមួយបងប្អូនអបអរសាទរនេះអបអរសាទរដែលគេទៀបបិទទៀបបិទឥឡូវយើងបិទបណ្ដោយអើយរៀងណាច្បាស់កន្លែងធ្វើមុនឃើញបាទច្បាស់កន្លែងជាប់ឡានក្នុងច្រើនណាស់ហើយជាពិសេសគឺផ្លែឈើនឹងបន្លែបន្លែផ្លែឈើសុទ្ធបាទបន្លែផ្លែឈើសុទ្ធបណ្ដោយបងប្អូនបាទ ចឹងមើលណារួមគេណាមើលអត់មកចឹងមកយ៉ាងថាអត់មក ហ្នឹងហើយចិត្តបានមួយខេបងប្អូនតោះសែបានមួយខេមកហ្នឹងហើយបាទចែករំលែកបងប្អូនចែករំលែកចែករំលែកចែករំលែកព័ត៌មានចែករំលែកចែករំលែកឲ្យបងប្អូនយើងបានដឹងជាពិសេសបងប្អូនដែលពលករចំណាក់ស្រុកធ្វើការនៅថៃហ្នឹងហើយឲ្យពួកគាត់បានដឹងកុំឲ្យពួកគាត់មកអីចឹងណាបងប្អូនបាទគឺបិទច្រកហ្នឹងហើយហើយបន្លែផ្លែឈើជាពិសេសបងប្អូនដែលជីវករអ្នកដឹកតំណែងឆ្លងដែនអញ្ចឹងឲ្យពួកគាត់បានដឹងអាហ្នឹងយើងចែកចាយព័ត៌មានទេបាទហើយក៏មិនដឹងថាមានរឿងអីដែរព្រោះខ្ញុំអត់ដឹងដូចគ្នាបាទអត់ដឹងដូចគ្នាបងប្អូនណាបាទតែគ្រាន់តែពេលនេះគឺបិទទាំងស្រុងបាទហើយជាប់ខ្មែរយើងនៅក្នុងចេះតិច បើខ្ញុំមកវិញ បាទជាប់នៅខ្មែរចេះតិចយេសត្វតាតែគ្នាឯងចេញនៅខ្មែរហើយចឹង ផ្ទះនៅខ្មែរ ហ្នឹងហើយតែនេះតាក់ពីមុននៅឡានហ្នឹងណាតោះមកគេចេញមួយបងជួយសែមមួយទៀតណាសែមមួយទៀតយើងតោះ អត់ឲ្យបានកោវិញគេ ហ្នឹងប្រហែលជាមិនគេបងប្អូនប្រហែលជាអត់ឲ្យដឹកតំណែងពីថៃចេញមកណាប្រហែលម៉ែយើងចិត្តថណាបងប្អូនបាទតែពេលនេះក្តៅតើមកក្តៅហើយដូចថាវាថយូរពេកហើយ អីវ៉ាន់គេដល់ថៃ កាត់ដឹកនាំយើងភាពចាស់ទុំចិត្តធ្ងន់ណាហ្នឹងហើយអត់ចង់ធ្វើទេឥឡូវលើកនេះប្រយុទ្ធត្រង់ប្រហែលបាទបាត់ក្រោយហើយសូមអធិស្ឋានផងបងប្អូនខ្ញុំអត់អាន comment អស់ទេបងប្អូនណាអត់អត់អាន comment អស់ទេ comment ច្រើនណាស់តែសម្រាប់បងប្អូនចង់ដឹងព័ត៌មានផ្សេងៗបងប្អូនចន់គ្រប់ខ្ញុំបងប្អូនចន់គ្រប់គ្រប់ខ្ញុំដាក់ link ខ្ញុំនៅក្រោម link ខ្ញុំនៅក្រោមហ្នឹងខ្ញុំដាក់ក្នុង comment បងប្អូនចន់គ្រប់នឹងមួយទៅដើម្បីដើម្បីយើងបានទទួលព័ត៌មានភ្លាមភ្លាមមុនគេពេលដែលខ្ញុំផុសវាទាញចូលគ្រប់មុនគេមកយើងបានឃើញមុនគេអញ្ចឹងណាដើម្បីយើងដឹងពីហេតុការណ៍នៅជាដែរហ្នឹងហើយគ្រប់សំខាន់បងប្អូនឃើញខ្ញុំដាក់ក្នុង comment ហ្នឹងបងប្អូនចន់មួយទៅជន់គ្រប់មួយមកពេលថ្ងៃក្រោយខ្ញុំផុសបងប្អូនឃើញបានមុនគេមកព័ត៌មានតាន់ហេតុការណ៍ហ្នឹងលឿនពេលខ្លះខ្ញុំផុសពេលខ្លះបងប្អូនមើលអត់ទាន់អញ្ចឹងណាហ្នឹងហើយចាំមើលដឹងមិនមកបងប្អូនណាខ្ញុំ live ហើយខ្ញុំបានយូរទៅបងប្អូនថាអាចអូខេរវល់ដែរតែគាត់ថា live បងប្អូនបានដឹងទៅហើយបងប្អូនចូលមើលក្រោយក៏ឃើញក្រោយជួយ share ក្រោយទៀតអញ្ចឹងណាបងប្អូនណាបាទបាទហើយយើងបងប្អូននៅព្រំដែនគឺត្រូវមានការប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូនណាហ្នឹងហើយបាទឥឡូវបាទឥឡូវបងប្អូនសមត្ថកិច្ចគាត់បងប្អូនសមត្ថកិច្ចបងប្អូនសមត្ថកិច្ច បងបងឲ្យផុតបងឲ្យផុតដល់ឡានក្រែងមកផ្ទះញ៉ៃញ៉ៃ អូឡៃប្លែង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 ឡានចេញបងប្អូនប្លែងឡានដែលនៅសេះសល់ហ្នឹងចេញឡានខ្មែរយើងហើយបាត់ហើយតាមទៅលើសូប្លែងឡានចេញឡានដែលខ្មែរយើងចូលជាប់ខាងក្នុងម៉ានពលរដ្ឋយើងនៅក្នុងម៉ានគឺប្លែងចេញមកហើយថាជាបាត់ហើយបងប្អូនបាទតែនេះខាងសមត្ថកិច្ចបាទនេះជាពលរដ្ឋយើងច្រើនបងប្អូនបាទច្រើនមែនតើបងប្អូនណាហ្នឹងហើយឥឡូវនេះប្លែងឡានដែលនៅសេះសល់ដែលដាក់អីវ៉ាន់លើឡានហើយដល់ចេញមកចេញមកបាត់កម្មបាត់ទៀតទេបងប្អូន ចូលមកដាក់ឲ្យគេចាក់ផុតដល់គេមកទៀតហើយបាត់គាត់ផុតគាត់ផុត ប្លែងដែលឡាននៅសល់បងប្អូនប្លែងឡាននៅសល់ហើយមកឲ្យជាបាត់ហើយបងប្អូនបាទបាត់បាត់ទាំងស្រុងបាទ អូនអែបគេនេះអូនអែបគេនេះបងបងចូល បាទជួយបងប្អូនជួយ share បន្តបងប្អូនណាជួយ share បន្តបាទ share ចូលគ្រប់ share ចូលគ្រប់បានមើលបានមើលមនុស្សបងប្អូនបានមើលច្រើនណាបាទនេះគឺជាព័ត៌មានពិតនេះខ្ញុំបញ្ជាក់ដែរដើម្បីកុំឲ្យបងប្អូនអ្នកមកទិញអីវ៉ាន់នៅប្រទេសថៃគាត់មកខកជើងណានៅយើងជួយ share តម្លៃគាត់គាត់បានឃើញណាហើយជាពិសេសទៀតគឺបងប្អូនពលករយើងចំណាក់ស្រុកធ្វើការនៅថៃពួកគាត់បានដឹងថាច្រកយើងបាត់បាទបាត់ឥឡូវប្រឡែងតែដែលឡានសេះសល់ឡានខ្មែរយើងទៀតទេ ហើយជាប្រដ្ឋខ្មែរយើងដែលនៅក្នុងប្រទេសថៃហ្នឹងគឺបន្លែងឲ្យចេញមកខ្មែរហើយបិទវិញហើយណាបងប្អូនបាទ បងបងបង បបួលយើងបិទបបួលយើងបិទឥឡូវយើងបិទមែនតែនហាបិទមែនតែន ចេញឡើង បិទមែនតែនបងប្អូនណាបិទមែនតែនបិទមែនតែនបិទមែនតែនបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនអស់គ្នាបាទជួយចែករំលែកបាទឥឡូវបន្លែងបន្លែងបន្លែងមកវូមកហើយបាទមកបាទជួយមកជួយដែនជួយបងតែតែបងប្អូនតែមិនលេងលេងបងប្អូនណាបាទតោះយើងបងប្អូនកុំភ្លេចជួយ share ម្នាក់មួយ share ចូលគ្រប់ share ឲ្យបានមើលច្រើនកណាល្អកណ្ដឹងបងប្អូនណាបាទដើម្បីយើងដឹងទាំងអស់គ្នាពីសភាពការនៅជាដែនហើយជន់គ្រប់ខ្ញុំម្នាក់មួយទៅបងប្អូនគ្រប់ខាងក្រោមហ្នឹងបងប្អូនជន់គ្រប់ម្នាក់មួយមកដើម្បីលើកក្រោយព័ត៌មាននេះបងប្អូនបានដឹងមុនគេណាបាទបានដឹងមុនគេតែម្ដងយើងមិនចាំបាច់សួរគេសួរឯងព័ត៌មានខ្ញុំគឺពិត100%បងប្អូនណាបាទឥឡូវរៀបចំបន្លែងចេញមកបងប្អូនបន្លែងចេញមកបន្លែងឲ្យអស់បាទបន្លែងឲ្យអស់ឡាននៅនោះសេះសល់ក៏ដូចជាបងប្អូនយើងបងប្អូនខ្មែរយើងចូលទៅក្នុងអ្នកនៅក្នុងឥឡូវក្មួយយើងចេញមកភ័យអាសាអាសាអាសាមួយភ័យមួយចេញមកដែរមួយខ្ញុំនៅក្នុងសាថៃនោះចេញមកបាទខ្មែរយើងគេបន្លែងអ្នកនៅក្នុងសាថៃចេញមកបាទ 2K ចេញ8ជួយ share 2K ចេញ8ហ្នឹងម្នាក់មួយទៅបងតាសុំងល់តាឲ្យបានបាទឲ្យបានមើលច្រើនចឹងតិចណាឥឡូវផ្អើលចេញមកអស់ហើយបងប្អូនដែលរស់នៅក្នុងប្រទេសថៃអីហ្នឹងគឺគាត់ចេញមកហើយបាទចេញមកទាំងអស់គ្នាបាទចេញមកអស់ហើយបងប្អូនណាបាទអញ្ចឹងសម្រាប់បងប្អូនអ្នករកស៊ីរឿងតំណែងឆ្លងដែននេះអាចមកអាក់សិនហើយបងប្អូនដែលស្គាល់ខ្ញុំសំអឿនទាំងអស់ខ្ញុំអាចអាក់ទទួលសិនដែរណាបងប្អូនចាំមើលខ្ញុំផ្សាយទៀតណាបងប្អូនដែលផ្ញើអីវ៉ាន់តាមខ្ញុំខ្ញុំធ្លាប់កាត់អីវ៉ាន់បងប្អូននៅប្រទេសថៃនៅប្រទេសខ្មែរហ្នឹងប្រហែលជាអាក់សិនបងប្អូនដោយសារខ្លាចមានបញ្ហាស្ទះអីវ៉ាន់បងប្អូនដែរណាហ្នឹងហើយអញ្ចឹងសម្រាប់បងប្អូនទាំងអស់បាទជួយចែករំលែកទៅដើម្បីឲ្យបងប្អូនអ្នករកស៊ីក៏គាត់ដឹងដែរពេលខ្លះបងប្អូនខ្លះនៅពេញអត់សូវដឹងទេណាពេលខ្លះអ្នករកស៊ីឆ្លងទិញតំណែងឆ្លងដែរហ្នឹងហើយអញ្ចឹងយើងបាត់ហើយហ្នឹងហើយ បងបង គឺពេលអាចសំដងណាគឺអត់ទៅគឺអត់ទៅ បងបងបងជាថ្លៃបងណាបងចង់បងចង់អែមទៀតផ្ទះផ្លូវបង បាទបងប្អូនបាទបាទ 3K.5 ហ្នឹងបងប្អូនបាទ 3K.5 ហ្នឹងអរគុណបងប្អូនជួយគ្រប់គ្រងនេះបាទជួយជួយចង់គ្រប់អ្នកមួយបងប្អូនគ្រប់ខាងក្រោមបងប្អូនណាបាទចង់គ្រប់មួយដើម្បីទទួលបានព័ត៌មានថ្ងៃស្អែកបន្តបន្តទៀតណាថ្ងៃនេះនិយាយតិចខ្ញុំនឹងចេញទៅច្រកសពូលូនបងប្អូនចាំមើលផងខ្ញុំទៅច្រកសពូលូននេះទៀតណាហ្នឹងហើយនិយាយតិចខ្ញុំចេញទៅច្រកសពូលូនបាទបបួលខ្មែរយើងបិទឥឡូវបិទមែនតើបិទមែនតើបាទនេះអត់បិទលេងលេងទេបិទមែនតើបាទ ចាចាទៅផុតចា បាទហើយតំណែងនៅលើឡានហ្នឹងផ្លែឈើហើយនឹងគឺគឺផ្លែឈើហើយនឹងហើយនឹងបន្លែហើយបងប្អូនកំពុងទស្សនាទាំងអស់មាន 3K ចេញ8ចឹងបងប្អូនដូចខ្ញុំបានលើកឡើងបងប្អូនឃើញតែខ្ញុំការប៉ុស្របស់ខ្ញុំគឺខ្ញុំអត់ថៃគេឈប់ប្រើមួយបាទសង្វែនគឺអត់ចូលទិញសារទំនើបម៉ាក្រូក៏ឈប់ទិញនិយាយទៅតំណែងថៃឈប់ទិញបាទហើយការឈប់ទិញរបស់ថៃឈប់ប្រើរបស់ថៃព្រោះថៃវាខូចបាទជួយគ្នាបងប្អូនតោះជួយគ្នា លេខហោលេខលេខហោចាចាមកផុតចាចាក្រៃទៅតាមដល់ជាគេមក បងប្អូនបងទិញមកបងទិញបាទនេះព័ត៌មានក្តៅបងប្អូនព័ត៌មានក្តៅព័ត៌មានតនការក្តៅមែនតើបងប្អូនបាទឥឡូវប្រជាពលរដ្ឋខ្មែរយើងនៅប្រទេសក្នុងប្រទេសថៃលោកដូរក្នុងផ្សារចេញមកខ្មែរអស់ហើយបាត់តូបចោលអស់ហើយបងប្អូនបាត់តូបចោលអស់ហើយគាត់ចេញមកដីខ្មែរអស់ហើយអត់មានណានៅក្នុងផ្សារថៃទេខ្មែរយើងចេញមកអស់ហើយបងប្អូនណាបាទគេបើកផ្លូវតូចមួយឲ្យប្រជាពលរដ្ឋខ្មែរយើងចេញមកបាទនៅក្នុងផ្សារឡែមយើងច្រើនណាស់ណាបងប្អូនបាទរាប់ពាន់នាក់ដែរឥឡូវបើកវាចេញអស់ហើយបាទ អូយបាច់ពាក់អីទេ ហើយអធ្យាស្រ័យផងបងប្អូនណាខ្ញុំអត់បានអាន comment ទេបងប្អូនណាមួយចែងថ្ងៃមើលដៅផងអត់បានអាន comment ទេគ្រាន់តែអរគុណបងប្អូនទាំងអស់គ្នាបាទតាមដានបាទអរគុណតែអត់បានអត់បានអាន comment ទេបងប្អូនណាបាទអត់បានអាន comment ទេហើយក៏អត់ដឹងថាមូលហេតុអីដែរណាបងប្អូនបាទអត់ដឹងថាមូលហេតុអីទេបាទគ្រាន់តែថាបាត់ច្រកហ្នឹងហើយមូលហេតុក៏ខ្ញុំអត់ដឹងអាន comment បងប្អូនក៏អត់បានអានចឹងណាបងប្អូនបាទគឺសូមអធ្យាស្រ័យ ប៉ុន្តែគ្រាន់តែក្នុងប្រទេសថៃគឺបើកឲ្យចេញមកហើយបងប្អូនដែលលក់ដូរអាជីវករនៅក្នុងផ្សារគឺចេញមកអស់ហើយឡានជាប់ប្រហែលឡានថាលោកសូតាតិចបើកឲ្យចេញមកបើកឲ្យចេញមកហើយផាជាតិបាត់ហើយ ដល់កណ្ដាលផុតអត់ តែវាមានបញ្ហាអីបាទ អូជាសាច់ណា បាទចាំមើលដំណោះស្រាយយ៉ាងម៉េចទៀតយ៉ាងណាទៀតណាចាំខ្ញុំឲ្យបងប្អូនយើងខ្ញុំឡាយបងប្អូនយើងមើលទៀត ជាមកដល់ណា ព្រោះថាពេលនេះគឺយើងបិទ បងរត់ចេញក៏បាត់គាត់បាត់ហើយ ខាងថៃមិនបិទទេបិទខាងខ្មែរវិញខាងថៃមិនបិទទេបិទខាងខ្មែរខាងថៃគេបើកទេបិទខាងខ្មែរយើងវិញបាទ បាទបងប្អូនបាទបងប្អូនសប្បាយចិត្តទេចេញយើងចេញមកហ៎ តែចេញមកតែមកនៅជិះម៉ូតូមិនចាំម៉ូតូ តាមម៉ូតូនោះចេញយើងបាទចេញមកណា ចា យើងចេញមកហ៎ គេទៅតែដល់ទីផ្សិលពួកខ្ញុំនៅរៀបចំបាន អឺចេញមកខ្មែរបានទេក្នុងក្នុងក្នុងកើតទេតែបងប្អូនតោះសែមមួយទៀតដល់4 ខេចេញ3អូសែមមួយទៀតតែបានដល់ខេដល់ខេខ្ញុំបាត់ទៅផ្ទះអូបងប្អូនខេបាត់ទេបងប្អូនសប្បាយចិត្តតំនេះលែងចេញបានបងប្អូនមកខ្មែរតាមបន្លែវិញយើងឈប់ទៅថៃមកតាមបន្លែចំត្រីចំអីវិញលើកឡើងរាល់វីដេអូចឹងបាទ ហើយឈប់ស៊ីរបស់ថៃឈប់ចូលផ្សារម៉ាក្រូឈប់ចូលសាវ៉ែនឈប់ចូលឈប់ចូលបាទបាទនោះបាទហើយហើយជាពិសេសបងប្អូនពលករបាទបងប្អូននៅថៃបងប្អូនបាទកម្អៅចុះមកណាចិត្តចេញអត់រួចហ្នឹងហើយកុំឲ្យចាំស្ដាប់ព័ត៌មានខ្ញុំបន្តទៀតណាកុំឲ្យចុះមកយប់ហ្នឹងឲ្យញ៉ៃញ៉ៃចិត្តចុះមកទៅចេញមិនរួចពិបាកទៀតបងប្អូនណាកុំឲ្យសិនណាចាំយ៉ាងណាយ៉ាងណីបាទចូលចន់គ្រប់ជាមួយគ្រប់ដាក់ខាងក្រោមហ្នឹងពេលមានអីខ្ញុំផុសភ្លាមខ្ញុំបងប្អូនមើលបន្តទៅការណាពេលបានចុះមក ដល់ពេលចុះមកទៅចេញអត់រួចបាទបងប្អូនបាទទៀតណានៅគេអាកាសពេញនឹងទៀតណានៅណានៅនឹងសិនបងប្អូនណាកុំឲ្យជួយច្បល់ចាំស្ដាប់ព័ត៌មានខ្ញុំមួយមួយ បងជាសាច់អត់អាចចាំឲ្យពេលណាមើលទៅអី បងប្អូនជានៅជាពិសេសគឺបងប្អូនពលករឃើញអញ្ចឹងមិនត្រួតច្បល់មកផ្ទះកុំឲ្យណាអត់ទេណាបងប្អូនខ្ញុំសុំតាមអត់ចុះមកទេ ពុកឡាយ ចាំចាំស្ដាប់ព័ត៌មានខ្ញុំសិនអញ្ចឹងណាបើថាអាចចេញបានចាំមកតិចមកដល់ចេញអត់រួចពិបាកបងប្អូនវេទនាចេញអត់រួចណាចេញអត់រួចអញ្ចឹងយ៉ាងណាយ៉ាងណីល្ងាចនេះខ្ញុំនឹងផ្ដល់ព័ត៌មានមួយសារទៀតណាហើយបងប្អូនមិនទាន់បាន follow follow page ជាមួយហើយ follow ហើយណា follow ហើយបងយើងបានឃើញទៀតណាបានចូល follow page ម្នាក់មួយទៅ មេនឹងបង ហើយជួយជន់គ្រប់មួយគ្រប់ខ្ញុំដាក់នៅក្នុង comment ហ្នឹងជន់គ្រប់មួយមកដល់ពេលថ្ងៃក្រោយខ្ញុំ live ដើម្បីខ្ញុំឲ្យបងប្អូនឃើញគេឡើយណាហើយបងប្អូនដែលដឹកតំណែងទាំងអស់ឆ្លងដែនបាទចាំស្ដាប់ព័ត៌មានខ្ញុំដែរពិត100%ណាដល់ពេលយ៉ាងយ៉ាងណាខ្ញុំនឹងផុសភ្លាមភ្លាមមកតាមការ មេនឹងសម្រាប់លោកអត់ទេ កុំឲ្យដល់ពេលហើយយើងមកទៅវាខកជើងអ្នកខ្លះដឹកតំណែងអញ្ចឹងមកចេញចូលអត់បានទៅវាខាតជើងយើងបាទហើយបងប្អូនពលករមកដល់ចេញមករួចពុលទៅវល់មកអស់ថ្លៃឡានណាហ្នឹងហើយចាំខ្ញុំបាទទស្សនាត្រង់ដដែលអត់តបើកទេបងប្អូនបាទតែបងប្អូនកូនក្មួយខ្ញុំនេះចេញមកពីផ្សារថៃអស់ហើយអត់មានណានោះទេចេញមកហើយ ជាសាច់ដល់ផុតដល់ជាសាច់ដល់ផុត ចេញមកហើយបងប្អូនណាបាទឥឡូវជួយ share បាន 5K ទៅបងប្អូនបាន 5K មកអញបាត់ប្រទេសសុំបាយហូបអីសិនចាំមកទៀតមានបញ្ហាមានស្អីកែប្រែមកខ្ញុំនឹងឡាយបងប្អូនមើលទៀតចឹងណាបើគ្មានអីកែប្រែទេក៏វាតែដដែលទេអញ្ចឹងណានេះបងប្អូន share បាន 5K មក 5K ខ្ញុំបាត់ភ្លឹបហើយបាត់ភ្លឹបទៅផ្ទះសិនអត់ទេវាអត់មានអីកែប្រែទេវាមិនដែលអញ្ចឹងបងប្អូនហូបបាយពេលដែរទៅអញ្ចឹងណាហូបបាយពេលដែរទៅចាំមើលបើមានអីកែប្រែទៀតខ្ញុំនឹង live ជូនបងប្អូនយើងមើល